ចាជំរាបសួរបងប្អូនអើយកំសៀវដាំទឹកអគ្គិសនីខ្នាត3លីត្របានចូលស្តុកទៀតណាបងប្អូនចាធានាគុណភាពជូនណាសម្រាប់កំសៀវដាំទឹកនេះគឺស្អាតមែនតើណាបងប្អូនណាធានាគុណភាពណាកម្លាំងវ៉ាត់មានរហូតដល់800វ៉ាត់ណាបងប្អូនណាងាយស្រួលក្នុងការប្រើជាពិសេសម៉ាក់ម៉ាក់បងប្អូនទាំងអស់គ្នាដែលមានកូនតូចអាចរក្សាសីតុណ្ហភាពដើម្បីឆុងទឹកដោះគោកូនបានទៀតណាបងប្អូនអ្វីដែលសំខាន់គឺងាយស្រួលក្នុងការចុចដើម្បីរក្សាសីតុណ្ហភាពណាបងប្អូនណាចាបងប្អូនអើយសម្រាប់កំសៀវដាំទឹកអគ្គិសនីនេះចំណុះរហូតដល់3លីត្រហើយអ្វីដែលសំខាន់បងប្អូនអើយងាយស្រួលក្នុងការប្រើបងប្អូនអាចដកកំសៀវនេះចេញបានណាបងប្អូនណាអាចចេញបានណាហើយបងប្អូនអាចយកកំសៀវនេះកំប៉ុងនេះសម្រាប់យកទៅលាងក៏បានដែរណាលាងសម្អាតបានដែរអត់មានប៉ះពាល់ដល់ម៉ាស៊ីននេះទេណាបងប្អូនណាអញ្ចឹងបងប្អូនដកយកតែកំប៉ុងសម្រាប់បំពង់សម្រាប់ដាក់ទឹកនេះសម្រាប់ដាំនេះយកទៅដោះលាងគឺបានណាហើយអ្វីដែលសំខាន់បងប្អូនអើយសម្រាប់កំសៀវដាំទឹកអគ្គិសនីនេះខាងក្នុងគឺកែវណាក្រាស់ល្អមែនតែនហុំព័ទ្ធទៅដោយជ័រស្វិតនៅខាងក្រៅណាបងប្អូនណាចាងាយស្រួលក្នុងការប្រើចំណុះរហូតដល់3លីត្រណាបងប្អូនណាហើយបងប្អូនអើយអាចរក្សាទឹកសម្រាប់ឆុងទៅដោះគោកូនបានណាជាពិសេសណាហើយងាយស្រួលក្នុងការចុចបងប្អូនអាចចុចសម្រាប់ចាក់ទឹកបានទៀតណាសម្រាប់ឆុងទៅដោះគោប្រហែលប្រហែលទៅតាមតម្រូវការរបស់បងប្អូនទាំងអស់គ្នាណាចាងាយស្រួលក្នុងការប្រើមែនទែនហើយស្អាតណាសម្រាប់កាសៀវដាំទឹកអគ្គិសនីនេះណាចាអញ្ចឹងសម្រាប់ម៉ាក់ម៉ាក់បងប្អូនទាំងអស់គ្នាដែលត្រូវការអាច chat ចូល page បានធានាគុណភាពហើយនឹងតម្លៃជូនបងប្អូនណា។